ជម្រាបសួរប្រិយមិត្តទស្សនិកជនទាំងអស់ជាទីរាប់អានវិលជួបគ្នាសាជាថ្មីគណៈពេលនេះបងប្អូនអរំប្រិយមិត្តអស់គ្នាមកតាមដានរឿងរ៉ាវមួយតាក់ទងជាមួយនឹងល្បីថាផ្លូវទាំងអស់នេះមានគ្រោះថ្នាក់ច្រើនណាស់ហើយសម្បូរទៅដោយវិញ្ញាណកាចសាហាវទៀតផងចំណែកព័ត៌មាននេះផងដែរខ្ញុំបានដកស្រង់ចេញពីគេហទំព័រខ្មែរឡូតបងប្អូនអរំប្រិយមិត្តអស់គ្នាមកតាមដានចង់ដឹងថារឿងរ៉ាវនេះមានសេចក្តីលម្អិតយ៉ាងណានោះបងប្អូនអរំប្រិយមិត្តអស់គ្នាមកតាមដាននឹងទស្សនាជាមួយខ្ញុំបាទដោយដែលលោកអ្នកបានដឹងរួចមកហើយថាផ្លូវឬវិធីសាងសង់ឡើងដើម្បីឲ្យអ្នកធ្វើដំណើរជិះយានយន្តទៅតាមផ្លូវទាំងអស់នេះយ៉ាងងាយស្រួលតែនៅក្នុងនោះផងដែរផ្លូវដែលមានមនុស្សជិះឆ្លងកាត់ទៅមករាល់ថ្ងៃក៏មានប្រកាសថាគ្មានអ្វីកើតឡើងនោះដែរហើយផ្លូវមួយចំនួនធំសុទ្ធតែធ្លាប់ជួបនៅគ្រោះថ្នាក់ចរាចរណ៍ឬគ្រោះអាក្រក់កើតឡើងដោយយថាហេតុដែលអាចបង្កមានគ្រោះថ្នាក់ឬរបួសឈានទៅដល់ការបាត់បង់អាយុជីវិតភ្លាមៗផងដែរក៏មានហើយដោយសារតែមានរឿងហេតុជាច្រើនជឿថាផ្លូវទាំងនោះអាចជាផ្លូវដែលមានវិញ្ញាណស្ថិតឬមានខ្មោចលងបន្លាចផងនោះដូច្នេះបងប្អូនអារម្មណ៍ប្រិយមិត្តអស់គ្នាមកតាមដាននៅផ្លូវដែលគួរឲ្យខ្លាចដែលគេល្បីថាមានដួងវិញ្ញាណជាច្រើនដែលស្ថិតនៅលើផ្លូវនេះផងដែរផ្លូវទី1នោះគឺ A3 Motorway ប្រទេសក្រូអាតផ្លូវនេះមានប្រវែង3065គីឡូម៉ែត្រដោយភ្ជាប់ពីទីក្រុង Staro Petrovo Zelo នៅទីក្រុង Nova Gradiga វាក៏ល្បីថាជាផ្លូវដែលឧស្សាហ៍មានគ្រោះថ្នាក់ចរាចរណ៍កើតឡើងច្រើនជាងគេផងដែរដោយផ្លូវនេះបានសម្លាប់អាយុជីវិតមនុស្សអស់យ៉ាងច្រើនក្នុងមួយឆ្នាំបន្តគ្នារហូតទី2 Annie's Road សហរដ្ឋអាមេរិកផ្លូវនេះក្នុងទីក្រុង New Jersey ត្រូវបានគេល្បីតគ្នាថាមានប្រលឹងខ្មោចស្រីតែងតែចេញមកលងបន្លាចអ្នកដំណើររឿងហេតុគួរឲ្យខ្លាចនេះបានកើតឡើងកាលពីនាងបានស្លាប់បាត់បង់ជីវិតនៅលើផ្លូវនេះអស់រយៈពេលជាច្រើនឆ្នាំមកហើយទី3 Annine Road ប្រទេសអាហ្វ្រិកខាងត្បូងផ្លូវនេះមានវិញ្ញាណខ្មោចស្រីម្នាក់ឈ្មោះ Marie Galotte ដែលតែងតែចេញធ្វើការអុកឡុកនិងលងបន្លាចដោយរូបភាពសាហាវជាច្រើនក្រោយពីនាងបានជួបបាតុហេតុស្លាប់នៅលើផ្លូវនេះតាំងពីឆ្នាំ1968មកម្ល៉េះទី4 EH Expressway ប្រទេសម៉ាឡេស៊ីរាល់យប់អ្នកធ្វើដំណើរដែលជិះឆ្លងកាត់ EH Expressway នេះតែងតែបានឃើញរបស់ចម្លែកគួរឲ្យខ្លាចជាច្រើនជាពិសេសអ្វីដែលកាន់តែព្រឺឆ្អឹងខ្នងនោះផ្លូវនេះថែមទាំងមានវិញ្ញាណខ្មោចស្រីលោកបន្លាចគួរឲ្យរន្ធត់បំផុតទៀតផងទី5 Boy Scotland សហរដ្ឋអាមេរិកមានឈ្មោះជាផ្លូវក៏ពិតមែនតែក្រោយពីមានរឿងអាក្រក់កើតឡើងមិនទាន់មាននរណាម្នាក់ហ៊ានឆ្លងកាត់ផ្លូវនេះនៅឡើយនោះទេនេះក៏ដោយសារតែកាលពីក្នុងអំឡុងឆ្នាំ1950ទៅក្នុងឆ្នាំ1960ក្រុមកាយរិកមួយក្រុមត្រូវបានគេសម្លាប់យ៉ាងរង្គាលនៅទីនោះដែលជាហេតុធ្វើឲ្យគេដាក់ឈ្មោះផ្លូវនេះថា Boy Scotland ចាប់ពីពេលនោះមកផ្លូវនេះក្លាយទៅជាកន្លែងរន្ធត់និងមានរឿងរ៉ាវលងបន្លាចយ៉ាងកាចសាហាវជាច្រើនបានកើតឡើងរហូតដល់គ្មាននរណាហ៊ានធ្វើដំណើរទៀតឡើយនៅលើកំណាត់ផ្លូវមួយនេះទី6 Belchen Tunnel ប្រទេស Swiss ផ្លូវនេះគឺជាផ្លូវក្រំដីដែលល្បីមានវិញ្ញាណស្ត្រីវ័យចំណាស់លោកបន្លាចតាំងពីឆ្នាំ1980មកម្ល៉េះស្ត្រីនោះស្លៀកសម្លៀកបំពាក់ពណ៌សហើយធ្វើការលោកបន្លាចដោយរូបភាពផ្សេងៗពីគ្នាយ៉ាងញាក់សាច់បំផុតផងដែរទី7 A38 Road ចក្រភពអង់គ្លេសផ្លូវនេះត្រូវបានគេដឹងថាមានរឿងរន្ធត់នឹងការលោកបន្លាចតាំងពីខ្ទង់ឆ្នាំ1950មកម្ល៉េះអ្នកបើកបរម្នាក់បានឃើញមនុស្សនៅតាមផ្លូវហើយក៏ដឹកអ្នកដំណើរទាំងអស់នោះតែពេលជិតទៅដល់កោដៅក៏បាត់មនុស្សទាំងអស់នោះតែម្ដងគ្រាន់តែសំឡេងក៏ព្រឺក្បាលដែរចំពោះហេតុការណ៍នៅពេលនេះមានមនុស្សជាច្រើនមិនហ៊ានមានការខ្លាចរអាចំពោះនៃការធ្វើដំណើរពេលយប់នៅលើដងផ្លូវនេះផងដែរទី8 Set of Death Road សហរដ្ឋអាមេរិកពិតជារន្ធត់មែនផ្លូវមួយនេះមិនត្រឹមតែជាផ្លូវដែលមានវិញ្ញាណខ្មោចលងបន្លាចជាច្រើននោះទេតែដោយសារតែផ្លូវនេះមានសភាព
ស្ងាត់ជ្រងំផងវាក៏បានក្លាយទៅជាគោលដៅដែលជនទុច្ចរិតប្រព្រឹត្តអំពើអក្រិតកម្មឆក់ប្លន់ទៀតផងនៅតាមដងផ្លូវនេះទី9 A75 Road ប្រទេស Scotland ផ្លូវនេះសម្បូរទៅដោយវិញ្ញាណខ្មោចលងបន្លាចជាច្រើនជាងគេបំផុតប្រចាំប្រទេស Scotland អ្នកដែលធ្លាប់បានឮពីប្រវត្តិត្រូវខ្មោចលងទាំងនោះលងបន្លាចបានប្រាប់ឲ្យដឹងថាពួកគេសុទ្ធតែជួបនៅរូបភាពនិងហេតុការណ៍ខុសប្លែកពីគ្នាដោយអ្នកខ្លះឃើញសត្វមាន់ហោះកាត់ឡានអ្នកខ្លះបានឃើញស្ត្រីចំណាស់ឈរបក់ដៃតាមផ្លូវនិងអ្នកខ្លះទៀតបានឃើញប្តីប្រពន្ធដែលនៅឈរចាំកណ្ដាលផ្លូវបក់ដៃសុំជំនួយតែពេលពួកគេឈប់មើលបែរជាគ្មានឃើញស្រមោលមនុស្សសម្បីតែម្នាក់វាពិតជាហេតុការដែលគួរឲ្យព្រឺក្បាលបំផុតផងដែរចំណែកឯទី10ផ្លូវឈ្មោះថា Clinton Road សហរដ្ឋអាមេរិកផ្លូវនេះត្រូវបានគេដឹងថាជាកន្លែងដែលប្រមូលផ្ដុំដោយវិញ្ញាណខ្មោចព្រាយបិសាចនិងមេធ្មប់យ៉ាងច្រើនជាពិសេសក៏មានវិញ្ញាណក្មេងប្រុសម្នាក់ដែលនៅចាំយាមក្បាលស្ពានផងដែរដោយគេបានដឹងថាក្មេងប្រុសម្នាក់នេះបានលង់ទឹកស្លាប់នៅក្នុងទឹកក្រោមស្ពានមួយនេះបន្ទាប់មកក៏បានក្លាយទៅជាខ្មោចចាំស្ពាននេះតែម្ដងចំពោះរឿងរ៉ាវដែលគួរឲ្យរន្ធត់ទាក់ទងជាមួយនឹងផ្លូវទាំង10ដែលគួរឲ្យខ្លាចនេះផងដែរគណៈដែលកំពុងតែធ្វើដំណើរមានប្រជាពលរដ្ឋមានការភ័យខ្លាចជាច្រើនចំពោះរឿងរ៉ាវដែលបានកើតឡើងកន្លងមកនេះចំណែកព័ត៌មាននេះផងដែរឈានដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណប្រិយមិត្តអស់គ្នាដែលនិយមនិងគាំទ្រតាមដានព័ត៌មាននេះតាំងពីដើមរហូតដល់ចប់នៅពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា